ពីព័ត៌មាននេះហើយបងប្រុសមានអារម្មណ៍យ៉ាងណាបង? មានអារម្មណ៍ធម្មតា បើលុយមិនទាន់បានផង។ អូ ពេលច្រើនណាបងណា មិនមានអារម្មណ៍ធម្មតាមកបាទបង បាទ ឥឡូវបងមានក្បាលតែ087 59 1និង95 តែលើយគឺជាលើបបប្រុស តើតែផ្នែកគិតទៅមែនណាបង? បាទ លេខខ្ញុំដែរ។ អូបង លឺដែរ បាទ ហើយលេខរបស់បងប្រុសគាត់របស់ហ្នឹងបង? បាទ លេខខ្ញុំហ្នឹងហើយ។ បងប្រុសអងក៏លេខរបស់បងប្រុសគាត់របស់ហ្នឹង គាត់មានគុណដល់ទៅរួមមកប្រចាំទៅប្រចាំបងប្រុស ដែលជាសាច់ទី9 ទទួលបានទឹកប្រាក់សម្រាប់ពីក្នុងឱកាសបុណ្យជម្រាបខួប18ឆ្នាំ ពីក្រុមហ៊ុនស្មារតីយើងខ្ញុំទៅ ដែលមានការផ្ដល់ទីចំនួនទឹកប្រាក់ថ្ងៃចាប់លានរៀល ដែលគិតពីកម្មទល់នៃទឹកប្រាក់ដុល្លារទៅស្មើនឹង10000ដុល្លារ ទៅចូលរួមអបអរសាទរទៅកាន់បងប្រុសពីជួនចាស់លេខនេះតតែម្ដងណាបង។ បាទ បាទ លោកប្រុសបានជ្រាបពីព័ត៌មាននេះហើយ បងប្រុសមានអារម្មណ៍យ៉ាងណាបង? មានអារម្មណ៍ធម្មតា បើលុយមិនទាន់បានផង។ អូ ពេលច្រើនណាបងណា មិនមានអារម្មណ៍ធម្មតាមក តែមិនចិត្តកម្មបងប្រុសមកទីបងប្រុសណា ទឹកប្រាក់របស់បងប្រុស40លានរៀល ស្មើនឹង10000ដុល្លារនេះ គឺមានក្រុមការងាររបស់យើងខ្ញុំទៅរួមជាមួយនឹងថ្នាក់ដឹកនាំ គាត់បានដឹកជញ្ជូនទឹកប្រាក់របស់បងប្រុសទៅដល់ដៃដល់ជាអដ្ឋានរបស់បងប្រុសនៅវេលាថ្ងៃនេះផ្ទាល់តែម្ដងណាបង។ មកដល់ស្មើណាទៅ? បាទ មកដល់ស្មើណា? បាទ រឿងចាំទៅបងប្រុសមួយតែខោទៅធនាគារ AP វិដា ដើម្បីជួបជាមួយនឹងគណៈលោកឯកឧត្តមបណ្ឌិតអិនតានី សូមលោកអ្នកកញ្ញាជាមួយនឹងលោកឯកឧត្តមបណ្ឌិតអិនតានី ដើម្បីស្នើសុំដកទឹកប្រាក់របស់បងប្រុសនៅវេលាថ្ងៃនេះផ្ទាល់ម្ដងណាបងណា។ បាទ បាទ លោកឯកឧត្តមបណ្ឌិតអិនតានី បាទបង បាទ ឥឡូវបងមានក្បាលតែ087 59 1និង95 តែលើយគឺជាលើបបប្រុស តើតែផ្នែកគិតទៅមែនណាបង? 087 85 20គាត់ 51និង95 លើនេះគឺបងប្រុសគិតទៅមែនណាបង? បាទ លេខខ្ញុំដែរ។ អូបង លឺដែរ បាទ ហើយលេខរបស់បងប្រុសគាត់របស់ហ្នឹងបង? បាទ លេខខ្ញុំហ្នឹងហើយ។ បងប្រុសអងក៏លេខរបស់បងប្រុសគាត់របស់ហ្នឹង គាត់មានគុណដល់ទៅរួមមកប្រចាំទៅប្រចាំបងប្រុស ដែលជាសាច់ទី9 ទទួលបានទឹកប្រាក់សម្រាប់ពីក្នុងឱកាសបុណ្យជម្រាបខួប18ឆ្នាំ ពីក្រុមហ៊ុនស្មារតីយើងខ្ញុំទៅ ដែលមានការផ្ដល់ទីចំនួនទឹកប្រាក់ថ្ងៃចាប់លានរៀល ដែលគិតពីកម្មទល់នៃទឹកប្រាក់ដុល្លារទៅស្មើនឹង10000ដុល្លារ ទៅចូលរួមអបអរសាទរទៅកាន់បងប្រុសពីជួនចាស់លេខនេះផ្ទាល់តែម្ដងណាបង។ បាទ បាទ លោកប្រុសបានជ្រាបពីព័ត៌មាននេះហើយ បងប្រុសមានអារម្មណ៍យ៉ាងណាបង? មានអារម្មណ៍ធម្មតា បើលុយមិនទាន់បានផង។ អូ ពេលច្រើនណាបងណា មិនមានអារម្មណ៍ធម្មតាមក តែមិនចិត្តកម្មបងប្រុសមកទីបងប្រុសណា ទឹកប្រាក់របស់បងប្រុស40លានរៀល ស្មើនឹង10000ដុល្លារនេះ គឺមានក្រុមការងាររបស់យើងខ្ញុំទៅរួមជាមួយនឹងថ្នាក់ដឹកនាំ គាត់បានដឹកជញ្ជូនទឹកប្រាក់របស់បងប្រុសទៅដល់ដៃដល់ជាអដ្ឋានរបស់បងប្រុសនៅវេលាថ្ងៃនេះផ្ទាល់តែម្ដងណាបង។ មកដល់ស្មើណាទៅ? បាទ មកដល់ស្មើណា? បាទ រឿងចាំទៅបងប្រុសមួយតែខោទៅធនាគារ AP វិដា ដើម្បីជួបជាមួយនឹងគណៈលោកឯកឧត្តមបណ្ឌិតអិនតានី សូមលោកអ្នកកញ្ញាជាមួយនឹងលោកឯកឧត្តមបណ្ឌិតអិនតានី ដើម្បីស្នើសុំដកទឹកប្រាក់របស់បងប្រុសនៅវេលាថ្ងៃនេះផ្ទាល់ម្ដងណាបងណា។ បាទ បាទ លោកឯកឧត្តមបណ្ឌិតអិនតានី។